ដោយសារភាពល្បីល្បាញរបស់ព្រះនាងតូចនរោត្តមជេនណាធ្វើឲ្យបណ្ដាហ្វេនហ្វេនរបស់ព្រះនាងនៅតាមបណ្ដាប្រទេសជាច្រើនក៏ដូចជាប្រទេសចិនដែលមានចំណាប់អារម្មណ៍និងសន្ទុះគាំទ្រយ៉ាងខ្លាំងពីព្រះនាងតូចរហូតដល់មានការយាងព្រះនាងតូចនរោត្តមជេនណាដើម្បីចូលរួមធ្វើបទសម្ភាសន៍តាក់ទងពីព្រះរាជសកម្មភាពរបស់ព្រះនាងប្រចាំថ្ងៃក៏ដូចជាការសម្ដែងនិងទេពកោសល្យផ្សេងៗរបស់ព្រះនាងផ្ទាល់ផងដែរសូមគោរពជម្រាបសួរពុកម៉ែបងប្អូនសូមស្វាគមន៍សាជាថ្មីមកកាន់ Channel YouTube របស់នាងខ្ញុំជួបជាមួយនឹងនាងខ្ញុំ Judy ចាសម្រាប់ថ្ងៃនេះផ្ទាល់ផងដែរនាងខ្ញុំសូមចែករំលែកនៅវីដេអូបទសម្ភាសន៍របស់ព្រះនាងតូចរោដមចេនណាជាមួយនឹងវិសុមិត្តភាពកម្ពុជាចិនចាមុននឹងយើងចាប់ផ្ដើមចូលទៅកាន់វីដេអូពេញនាងខ្ញុំសូមការអនុញ្ញាតចំពោះពុកម៉ែបងប្អូនដែលមិនទាន់បានជួយចុច Subscribe Channel របស់នាងខ្ញុំទេចាសូមកុំភ្លេចជួយចុច Subscribe Channel ក៏ដូចជាបើកសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តបន្តទៀតមកឲ្យពុកម៉ែបងប្អូនទន្ទឹងរង់ចាំយូរតោះយើងតាមដានទស្សនាវីដេអូនៃកិច្ចសម្ភាសន៍របស់ព្រះនាងតូចរោត្តមចេនណាជាមួយនឹងវិសុមិត្តភាពកម្ពុជាចិនទាំងអស់គ្នាចាសូមគោរពអញ្ជើញ Baby you are my light ni dealing with the eye forever shine 你照着定的安排我明白流星划过窗台抹上极光的色彩你的存在把我的夜空填满多不该សូមថ្លែងបង្គំព្រះនាងចានាងខ្ញុំពិតជាសប្បាយរីករាយណាស់ដែលព្រះនាងតូចឯងយកការសុភាររបស់ពួកនាងខ្ញុំខ្ញុំជឿចាថាព្រះនាងពិតជាស្គាល់អក្យសានីវិជូរនទូរទូមកឆឹមឆឹមហើយដោយសារកាលពីមួយរយៈមុននេះព្រះនាងបានទទួលការអញ្ជើញពី CMG ទៅក្រុងប៉េកាំងហើយដើម្បីទៅចូលរួមកម្មវិធីសម្រស់ជាមួយសម្រស់ដែលបានតាក់ទាញភ្ញៀវទស្សនិកជនជាច្រើនឲ្យស្រឡាញ់ចូលចិត្តព្រះនាងក៏ដូចជាចាប់ដាមតាមតាមប្រទេសកម្ពុជាផងដែរចាដូច្នេះតើព្រះនាងអាចចែករំលែកជាមួយពួកយើងនៅបបិសោនិងចំណាប់អារម្មណ៍ដែលព្រះនាងទៅដល់ប្រទេសចិនដែរឬទេតើក្នុងខ្សែប្រណិករបស់ព្រះនាងគិតថាប្រទេសចិនជាប្រទេសយ៉ាងដូចម្ដេចដែរតើព្រះនាងចូលចិត្តអ្វីខ្លះរបស់ប្រទេសចិនជាងគេជាបឋមខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងដែលត្រូវបានអញ្ជើញឲ្យចូលរួមនៅក្នុងកម្មវិធីសម្ភាសន៍ថ្ងៃនេះនិងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់ស្ថានីយ៍ទូរទស្សន៍ CCTV 1ដែលមានចំណាប់អារម្មណ៍មកលើប្រទេសកម្ពុជាក៏ដូចជារូបខ្ញុំផ្ទាល់ផងដែរសម្រាប់បទសម្ភាសន៍ក្នុងកម្មវិធី Beauty of Shared Arts នេះចំពោះខ្ញុំកម្មវិធីនេះគឺជាបទពិសោធន៍មួយដ៏អស្ចារ្យដែរអាចឲ្យខ្ញុំបង្ហាញអំពីវប្បធម៌ដ៏ចំណាស់និងសម្បូរបែបរបស់ខ្មែរទៅកាន់អ្នកគ្រប់គ្រងរបស់ខ្ញុំដែលមានដូចជារបាំនិងប្រាង្គប្រាសាទរាប់ពាន់ជាពិសេសនោះគឺប្រាសាទអង្គរវត្តដ៏ធំមហិមាខ្ញុំពិតជារំភើបខ្លាំងណាស់ដែលបានឃើញប្រជាជនចិនមានការចាប់អារម្មណ៍មកលើប្រទេសកម្ពុជា
គ្រប់ពេលដែលខ្ញុំមកលេងប្រទេសចិនគឺខ្ញុំចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងសង្គមរស់នៅរបស់ប្រជាជនចិនដែលរួមទាំងម្ហូបអាហារវប្បធម៌ដ៏សម្បូរបែបនិងភាពរស់រាយរាក់ទាក់របស់ប្រជាជនប្រសិនបើអាយខ្ញុំពេជ្រជាចង់ចំណាយពេលឲ្យបានច្រើនដើម្បីស្វែងយល់បន្ថែមពីប្រទេសដ៏ធំនិងពោពេញទៅដោយការអភិវឌ្ឍមួយនេះប្រទេសចិនជាមិត្តដាច់ថែបរបស់យើងទោះបីជាប្រទេសចិនជាប្រទេសរីកចម្រើនហើយក៏ដោយក៏ប្រទេសចិនមិនដែលមើលរំលងទឹកលំដាប់របស់ប្រទេសយើងដែរប្រៀបដូចជាអ្វីដែលលោកបានសរសេរនៅក្នុងបទស្រណោះស្រុកចិននោះអញ្ចឹងខ្ញុំពិតជាស្ងើចសរសើរប្រទេសចិនជាខ្លាំងហើយយើងគួរតែយកប្រទេសចិនជាគំរូនិងសិក្សាស្វែងយល់ឲ្យបានកាន់តែច្រើនអំពីការអភិវឌ្ឍរបស់ប្រទេសចិនដើម្បីអភិវឌ្ឍខ្លួនយើងនិងប្រទេសរបស់យើងផងដែរសូមអរព្រះគុណព្រះនាងយើងទាំងអស់គ្នាសរដៃទាំងថាព្រះនាងចេះ5ភាសាហើយអ្នកទាំងអស់គ្នាចំដឹងថាតើព្រះនាងរៀននឹងអនុវាក់ភាសាចិនតាមរបៀបណាតើរៀនភាសាចិនមានន័យយ៉ាងដូចម្តេចចំពោះព្រះនាងដែរឬទេចាខ្ញុំបានរៀនភាសាចិនប្រហែលជា2ឆ្នាំហើយហើយខ្ញុំបដិញ្ញាចិត្តថានឹងខិតខំប្រឹងប្រែងបន្ថែមទៀតដើម្បីឲ្យសមត្ថភាពនៅក្នុងការនិយាយនិងការប្រើប្រាស់ភាសាចិនរបស់ខ្ញុំកាន់តែស្ទាត់ជំនាញជាងសប្តាហ៍ថ្ងៃនេះពេលដំណើរពីការសិក្សានិងកិច្ចការប្រចាំថ្ងៃរបស់ខ្ញុំខ្ញុំចូលចិត្តស្ដាប់តន្ត្រីនិងមើលភាពយន្តចិនផងដែរដែលជាហេតុធ្វើឲ្យខ្ញុំចង់ស្វែងយល់ឲ្យកាន់តែច្រើនពីវប្បធម៌ចម្រុះរបស់ជនជាតិចិនដែលមានលក្ខណៈខុសៗគ្នាពីតំបន់មួយទៅតំបន់មួយផ្សេងទៀតដូច្នេះការចេះភាសាចិនដ៏ស្ទាត់ជំនាញគឺជាកត្តាដ៏សំខាន់ដើម្បីឲ្យខ្ញុំអាចសម្រេចបំណងដែលខ្ញុំបាននិយាយមួយនេះឆ្នាំនេះខ្ញុំបានតាំងចិត្តរួចហើយថាខ្ញុំនឹងបន្តពង្រឹងសមត្ថភាពភាសាចិនរបស់ខ្ញុំឲ្យបានកាន់តែល្អប្រសើរជាពេលបច្ចុប្បន្ននេះព្រោះក៏បំណងធំរបស់ខ្ញុំមួយទៀតគឺខ្ញុំសង្ឃឹមថាខ្ញុំនឹងអាចចូលរួមនៅក្នុងកម្មវិធីនេះម្ដងទៀតដោយនិយាយជាភាសាចិនតែម្ដងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការគាំទ្រនិងការលើកទឹកចិត្តពីពុកម៉ែបងប្អូនជនជាតិចិនទាំងអស់គ្នាចាពួកនាងខ្ញុំបានកត់សម្គាល់ឃើញថាឋានៈនិងអត្តសញ្ញាណរបស់ព្រះនាងពិតជាសម្បូរខ្លាំងណាស់ព្រះនាងមិនត្រឹមតែជាព្រះនាងតូចក្នុងរាជវង្សានុវង្សប៉ុណ្ណោះទេថែមទាំងជាតារាចម្រៀងហើយតារារាំតារាម៉ូដែលទៀតផង By the way បានជាព្រះនាងស្រឡាញ់វប្បធម៌និងសិល្បៈខ្លាំងបែបនេះតើនេះព្រះនាងទទួលអធិបតីព្រះអយ្យកោព្រះករណាព្រះបាទសម្ដេចនរោត្តមសីហនុព្រះរតនកោឬរាជវង្សមែនទេគ្រួសារខ្ញុំតែងតែចាត់ទុកសិល្បៈតន្ត្រីនិងការរាំរបាំជាផ្នែកមួយដ៏សំខាន់ហើយសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំមានចំណងចំណូលចិត្តខាងផ្នែកច្រៀងនិងរាំតាំងពីខ្ញុំនៅក្មេងម្ល៉េះខ្ញុំបានចាប់ដើមច្រៀងនិងសម្ដែងជាសាធារណៈតាំងពីខ្ញុំមានអាយុ6ឆ្នាំហើយរហូតមកដល់បច្ចុប្បន្ននេះនៅតែជាចំណងចំណូលចិត្តខ្ញុំទៅដែរចាយើងសង្កេតឃើញថារាល់ពេលប្រណីនត្រមស្លៀកសំលៀកបំពាក់ដែលមានធាតុចិនឬបាយបោះចិនយ៉ាងស្អាតប្រណិតតើថៃទៅវិញទៅតើប្រណីនសង្កេតឃើញធាតុចិនអ្វីផ្សេងទៀតក្នុងជីវភាពប្រចាំថ្ងៃរបស់ប្រណីនដែរឬទេតើព្រះនាងមានព្រះរាជដំរីយ៉ាងណាចំពោះវប្បធម៌ប្រពៃណីចិនឬក៏វប្បធម៌ដែលពេញនិយមរបស់ប្រទេសចិនទាំងនេះ
ខ្ញុំចូលចិត្តសម្លៀកបំពាក់ប្រពៃណីចាណាព្រោះវាបានផ្ដល់ភាពងាយស្រួលនៅក្នុងការស្លៀកនិងការធ្វើចលនាផ្សេងៗទីពិសេសនោះគឺមានក្បាច់រចនាតាក់ទាញភ្នែកព្រមទាំងលក្ខណៈពិសេសពិសេសជាច្រើនទៀតដែលបានបង្កប់នៅសិល្បៈវប្បធម៌ដ៏សម្បូរបែបរបស់ប្រជាជនចិនទាំងក្នុងសម័យកាលបុរាណនិងសម័យទំនើបបច្ចុប្បន្ននេះគឺខ្ញុំសង្កេតឃើញដែរថាភាពយន្តកម្មវិធីទូរទស្សន៍សិល្បៈតន្ត្រីរបស់ចិនគឺកំពុងតែទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងនៅទូទាំងសកលលោករួមទាំងខ្ញុំផងដែរតាមពិតទៅបច្ចុប្បន្ននេះគឺខ្ញុំទើបតែចាប់ផ្ដើមរៀនច្រៀងចម្រៀងចិនមួយដែលជាបទរបស់ idol ខ្ញុំគឺបងស្រីចៅវូស៊ឺហើយខ្ញុំសង្ឃឹមថានៅថ្ងៃណាមួយគឺខ្ញុំអាចនឹងមានឱកាសជួបគាត់ផងដែរតើប្រនាងអាយជួយច្រៀង2-3ម៉ាត់បង្ហាញទៅទស្សនិកជនទាំងអស់គ្នានៅមួយកញ្ចក់ទូរទស្សន៍បន្តិចបានទេចាបានបងបទនេះគឺជាបទបងចៅលូស៊ីដែលគាត់ច្រៀងដែលមានចំណងជើងថាយ៉ងនេះចែតែខ្ញុំទៅតែរៀនថ្មីថ្មីនេះទេអញ្ចឹងបើសិនជាខ្ញុំច្រៀងខ្ញុំសុំមើលអំប្រុសបន្តិចដែរដូចថាខ្ញុំអត់សូវតន់ចាំបងអញ្ចឹងខ្ញុំសុំមើលBaby, you are my light. 你点亮我的爱 Forever shine. 命中注定的安排我明白流星划过窗台抹上极光的色彩你的存在把我的夜空填满多不该不该សូមតបម្ដងទៀតបងនៅសារតែដូចខ្ញុំនិយាយចឹងបាត់ហ្នឹងវិញគឺជាបាត់របស់ idol របស់ខ្ញុំមកទៅពេលខ្ញុំជៀងទៅរៀងផៃផៃជៀងអត់សូវអត់សូវចៃងសូមតទំទឹមនឹងនេះយើងក៏សង្កេតឃើញថាប្រមានតូចក៏ជា idol របស់យុវជនខ្មែរនិងយុវជនចិនសម័យថ្មីជាច្រើនតើប្រមានតូចមានយល់ដឹងឬក៏មានពាក្យអីចង់និយាយចំពោះយុវជនចិនដែលនៅមុខកញ្ចក់ទូរទស្សន៍តើមានអាយុប្រហាក់ប្រហែលជាមួយនឹងប្រមានដែរឬទេជំរាបសួរបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាសូមបងប្អូនជឿជាក់នៅលើខ្លួនឯងរៀននៅអ្វីដែលថ្មីថ្មីនឹងទទួលយកនៅភាពចម្រុះគ្នាក្តីស្រមៃនិងចំណង់ចំណូលចិត្តរបស់យើងអាចធ្វើឲ្យសង្គមនិងវប្បធម៌របស់យើងកាន់តែជិតស្និទ្ធនិងអាចបង្កើតនៅអនាគតដ៏ត្រចះត្រចង់ជាមួយគ្នាសូមចូលរួមចំណែកទាំងអស់គ្នាដើម្បីពិភពលោករបស់យើងកាន់តែល្អប្រសើរឡើងខ្ញុំស្រឡាញ់ពុកម៉ែបងប្អូនទាំងអស់គ្នាវ៉ៃនីមែនឆ្នាំ2024គឺជាឆ្នាំការផ្លាស់ប្ដូរប្រជាជននិងប្រជាជនរវាងកម្ពុជានិងចិនដែលព្រះនាងមានព្រះរាជតម្រិះយ៉ាងណាចំពោះព្រះទួលនីតិរបស់ព្រះនាងក្នុងវិស័យមួយនេះហើយតើព្រះនាងសង្ឃឹមថាអាចសម្រេចបាននៅលទ្ធផលអ្វីខ្លះនៅក្នុងវិស័យមួយនេះតើព្រះនាងអាចចែករំលែកជាមួយពួកយើងនៅគំនិតនិងផែនការអនាគតរបស់ព្រះនាងបន្តិចបាទនេះសម្រាប់ឆ្នាំ2024នេះគឺជាឆ្នាំនៃការផ្លាស់ប្ដូរមិត្តភាពរវាងជនជាតិខ្មែរនិងជនជាតិចិនកិច្ចការសំខាន់របស់ខ្ញុំគឺការពង្រឹងសមត្ថភាពភាសាចិនរបស់ខ្ញុំដើម្បីផ្សារភ្ជាប់វប្បធម៌របស់យើងទាំងពីរនិងរៀនសូត្រពីគ្នាទៅវិញទៅមកឲ្យកាន់តែស៊ីជម្រៅបន្ថែមទៀត
ក៏បំណងរបស់ខ្ញុំពេលនេះគឺបន្តពង្រឹងទំនាក់ទំនងរវាងប្រជាជននិងប្រជាជនវប្បធម៌និងវប្បធម៌របស់យើងឲ្យកាន់តែរឹងមាំមិនថែមួយកម្រិតទៀតតាមរយៈមជ្ឈមណ្ឌលផ្សព្វផ្សាយវប្បធម៌និងសិល្បៈរបស់យើងទាំងពីរដើម្បីឲ្យប្រជាជនយើងកាន់តែមានភាពជិតស្និទ្ធបន្ថែមទៀតចាយើងទាំងអស់គ្នាសុទ្ធតែដឹងថានៅប្រទេសកម្ពុជាយើងតែងតែប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មីចំនួន3គឺឆ្នាំថ្មីសកលឆ្នាំថ្មីខ្មែរនិងឆ្នាំថ្មីចិនតើប្រនាងអាចជួយរៀបរាប់ពីបងប្អូនយើងនិងអបអរពិធីបុណ្យទាំង3នឹងតាមរបៀបណានឹងយ៉ាងទៅម្ដេចដែរដែរឬទេជាការពិតណាប្រជាជនខ្មែរភាគច្រើនប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មីចំនួន3ដងនៅក្នុងមួយឆ្នាំដែលមានដូចជាបុណ្យចូលឆ្នាំប្រពៃណីខ្មែរបុណ្យចូលឆ្នាំប្រពៃណីចិននិងបុណ្យចូលឆ្នាំសកលសម្រាប់ពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរប្រជាជនខ្មែរតែងតែចំណាយពេលវេលាជាមួយនឹងក្រុមគ្រួសារទៅវត្តថ្វាយបង្គំព្រះពុទ្ធរូបប្រគេនចង្ហាន់ព្រះសង្ឃអុជធូបនិងបួងសួងសុំសេចក្តីសុខសម្រាប់ក្រុមគ្រួសារនិងប្រទេសជាតិយើងទាំងមូលផងដែរជាមួយគ្នានេះពួកយើងក៏មានការលេងល្បែងប្រជាប្រិយរបស់ខ្មែរជាច្រើនដូចជាចោលឈូងទាញព្រ័ត្របោះអង្គញ់ជាដើមក្រៅពីនេះទៀតយើងក៏មានការលេងកម្សាន្តផ្សេងៗទៀតផងដែរដូចជាបាល់ទឹកការផ្សាយនិងមានកម្មវិធីជាច្រើនទៀតតាមតំបន់នីមួយចំពោះពិធីបុណ្យចូលឆ្នាំប្រពៃណីចិនវិញជាធម្មតាមានរយៈពេល3ទៅ4ថ្ងៃដែលជាកម្មវិធីមួយដ៏សំខាន់សម្រាប់ពុកម៉ែបងប្អូនប្រជាជនខ្មែរតាំងពីយូរលង់ណាស់មកហើយជាទូទៅប្រជាជនខ្មែរតែងតែសំច្បាប់ឈប់សម្រាកពីការងារដើម្បីជួបជុំគ្រួសារនិងសែនព្រេនជូនកងម៉ែនិងបំពាក់បរោះពួកគាត់បន្ទាប់ពីសែនព្រេនរួចពួកគាត់នឹងចំណាយពេលវេលាជាមួយនឹងក្រុមគ្រួសារជូននឹងទទួលអាំងប៉ាវពីសមាជិកក្រុមគ្រួសារមើលមងសាយនិងលេងល្បែងកំសាន្តផ្សេងៗជាមួយនឹងក្រុមគ្រួសារប្រជាជនខ្មែរតែងតែនិយមចូលចិត្តញ៉ាំឆាមីសួរសម្លរចាប់ឆាយសាច់ជ្រូកឬទាខ្វៃបាយមាន់ហៃណាំនិងមុខម្ហូបជាច្រើនទៀតជាមួយនឹងសមាជិកក្រុមសាទោះបីជាពិធីបុណ្យចូលឆ្នាំចិនមិនមែនជាថ្ងៃបុណ្យជាតិក៏ដោយប៉ុន្តែខ្ញុំសង្កេតឃើញថាប្រជាជនខ្មែរភាគច្រើនសុំច្បាប់ឈប់សម្រាកពីការងារដើម្បីអបអរបុណ្យចូលឆ្នាំចិនជាមួយក្រុមគ្រួសារដែលនេះបង្ហាញឲ្យឃើញថាវប្បធម៌ចិននិងខ្មែរបានផ្សារភ្ជាប់គ្នាយ៉ាងស្អិតរមួតដោយឡែកសម្រាប់បុណ្យចូលឆ្នាំសកលវិញជាថ្ងៃបុណ្យឈប់សម្រាកមួយថ្ងៃប៉ុន្តែខ្ញុំសង្កេតឃើញថាយើងមិនបានប្រារព្ធពិធីអ្វីច្រើនប្រមាណក្នុងគ្រួសារទេគឺភិកច្រើនគ្រាន់រងចាំឆ្លងឆ្នាំតែប៉ុណ្ណោះសរុបមកវិញទោះបីជាយើងប្រារព្ធពិធីចូលឆ្នាំថ្មី3ដងនៅក្នុងមួយឆ្នាំក៏ដោយក៏ពិធីបុណ្យចូលឆ្នាំខ្មែរនិងបុណ្យចូលឆ្នាំចិននៅតែជាពិធីដ៏មានសារៈសំខាន់បំផុតសម្រាប់ប្រជាជនខ្មែរយើងចាជាចុងក្រោយសូមគោរពអៀមប្រនាននិយាយទៅកាន់ទស្សនិកជនទាំងអស់គ្នានៅមួយកញ្ចក់ទូរទស្សន៍របស់ពូយើងដោយប្រើភាសាខ្មែរនិងភាសាចិនហើយជួនពរមួយម៉ាត់ទៅអ្នកទាំងអស់គ្នាបន្តិចមកនេះជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងឆ្នាំថ្មីនេះខ្ញុំសូមជូនពរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អរកទទួលទានមានបានជួបប្រទះតែសេចក្តីសុខសុភមង្គលនិងសុវត្ថិភាពគ្រប់ពេលវេលា大家好，让我们一起欢庆春节，共享平安幸福。祝愿大家新年快乐，身体健康，龙年大吉。
ូមអរគុណពុកម៉ែបងប្អូនដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់សម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់ពេញចិត្តនៅវីដេអូមួយនេះសូមកុំភ្លេចជួយ like និង share ក៏ដូចជា comment នៅវីដេអូខាងក្រោមសម្រាប់ពុកម៉ែបងប្អូនដែលមិនទាន់បានជួយចុច subscribe channel របស់នាងខ្ញុំទេចាសូមកុំភ្លេចជួយចុច subscribe channel ក៏ដូចជាបើកសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតចាសជាចុងក្រោយនាងខ្ញុំជូឌីសូមអរគុណសូមជម្រាបគ្នាជួបគ្នានៅវីដេអូក្រោយ